សួស្តីបងប្អូនថ្ងៃនេះយើងមកទស្សនាមុខម្ហូបថ្មីមួយមុខទៀតហើយគឺញាំមីសួរគ្រឿងសមុទ្រចាបងប្អូនគ្រឿងផ្សំរបស់យើងមានដូចជាមឹកបង្គាជីរណាផ្លែកង្កែមីសួរម្ទេសផ្លោខ្ទឹមបារាំងខ្ទឹមក្រហមប៉េងប៉ោះក្រូចឆ្មាម្ទេសខ្ទឹមសរដីសណ្តែកដីទឹកត្រីប៊ីចេងហើយនិងស្ករត្នោត ចាំបងប្អូនចាំដំបូងយើងស្រុះមីសួរជាមួយនឹងទឹកក្តៅនោះចំនួន3 ទៅ5 នាទីសិនចាំបងប្អូនដាំទឹកឲ្យពុះហើយដាក់អំបិលចូលបន្តិចមកបន្ទាប់មកយើងដាក់មឹកហើយយើងដាក់បង្គាចូលយើងស្រុះវារៀងឆ្អិនបន្តិចណាបងប្អូន ចាំបងប្អូនវារៀងឆ្អិនល្មមហើយឥឡូវយើងស្រង់វាចេញមកចាំបងប្អូនឥឡូវយើងមកធ្វើទឹកត្រីដើម្បីស្រូបពីលើញាំដំបូងយើងចាក់ទឹកក្តៅចូលសិនមកបន្ទាប់មកខ្ញុំប្រើស្ករត្នោតកូរវាឲ្យរលាយបងប្អូនបន្ទាប់មកយើងដាក់ទឹកត្រីប៊ីចេងម្សៅរ៉ូឌី ខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសបងប្អូនកូរវាឲ្យរលាយគ្រឿងទៅហើយភ្លក់មើលល្មមទេណាបងប្អូនចាំបងប្អូនឥឡូវយើងមកចាប់ដើមធ្វើញាំដំបូងយើងដាក់មីសួរចូលបន្ទាប់មកដាក់ប៉េងប៉ោះ មកទឹកផ្លោហើយនឹងខ្ទឹមបារាំងបន្ទាប់មកយើងដាក់មឹកនិងបង្គាដែលយើងបានស្រុះរួចហ្នឹងបងប្អូនបន្ទាប់មកយើងចាក់ទឹកគ្រឿងដែលយើងបានលាយហ្នឹងចូលហ្នឹងបងប្អូនហើយយើងច្របល់វាឲ្យចូលគ្នាសព្វហ្នឹងបងប្អូនច្របល់ចូលសព្វហើយបងប្អូនដាក់ផ្លែកង្កែបចូល បន្ទាប់មកគឺជីរណាច្របល់វាតែ 2-3 ត្រឡប់ទៀតបានទេណាបងប្អូនចាំបងប្អូនចុងក្រោយគឺយើងរោយសណ្តែកដីរួចរាល់ហើយបងប្អូនចាំបងប្អូនញ៉ាំមីសួរគ្រឿងសមុទ្ររបស់យើងបានធ្វើរួចរាល់ហើយឥឡូវយើងមកញ៉ាំទាំងអស់គ្នា